សួស្តីអ្នកនរគ្នាស្វាគមន៍មកកាន់វីដេអូថ្មីរបស់ខ្ញុំមួយទៀតហើយនេះគឺជាវីដេអូទី2របស់ខ្ញុំដែលខ្ញុំនិយាយតាក់ទងជាមួយនឹងកម្មវិធីមួយដែលមានឈ្មោះថា SnapKyu វីដេអូទី2មួយនេះគឺខ្ញុំនឹងនិយាយអំពីការប្រើប្រាស់ទូទៅរបស់កម្មវិធី SnapKyu អូខេអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរតោះយើងទៅមើលទាំងអស់គ្នាអូខេឥឡូវខ្ញុំបានបើក SnapKyu ហើយដូចអ្នកនរគ្នាបានឃើញនេះគឺជា interface របស់ SnapKyu បានមើលទៅគឺពិតជាស្រស់ស្អាតខ្លាំងមែនតើតោះឥឡូវយើងទៅមើលចេញនៅខាងមុខហ្នឹងគឺខ្ញុំអាច scroll មើលអីចឹងទៅខ្ញុំអាចអស់មើលពីលើទៅក្រោមបាទខ្ញុំអាចចុច like រូបរបស់គាត់ឬក៏ post របស់គាត់ហ្នឹងដោយចុចបាទ icon ទី1នៅខាងក្រោមមុខថតហ្នឹងគឺអ្នកនរគ្នាបានឃើញហើយគឺរូបបេះដូងយើងចុចរូបបេះដូងហ្នឹងមកគឺមានតែយើង like រូបមួយហ្នឹងហើយបើសិនជាយើងចង់ដូចថា comment បាទអញ្ចឹងមតិយោបល់អីយើងអាចចុចប៊ូតុងទី2បាទអញ្ចឹងយើងអាចទៅ say អញ្ចឹង hi where is this អញ្ចឹងទៅឬក៏សួស្ដីបងហើយប៊ូតុងចុងក្រោយគឺថាយើង share ឬក៏យើង share ផងមួយនឹងទៅកាន់នរណាម្នាក់នៅក្នុង direct message ឬក៏ private message នៅក្នុង private ឬក៏ផ្ញើទៅកាន់ក្រុមmessage ក្រុមដូចនៅក្នុង Messenger អញ្ចឹងយើងមានក្រុម family ឬក៏ក្រុមមិត្តភ័ក្តិអីចឹងទៅបងប្អូនអីចឹងទៅយើងអាចផ្ញើជាក្រុមបានអូខេអញ្ចឹងបកមកខាងលើវិញអ្នកនរគ្នាឃើញអូស្អីគេខ្លះហើយច្រើនមែនតើអញ្ចឹងខ្ញុំនឹងបង្ហាញអ្នកនរគ្នាផ្នែកដោយផ្នែកអញ្ចឹងវាមានភាពងាយស្រួលសម្រាប់អ្នកនរគ្នាដើម្បីយល់ក្នុងការប្រើប្រាស់របស់កម្មវិធីមួយនេះអញ្ចឹងបើសិនជាអ្នកនរគ្នាកលេចមើលខាងលើអ្នកនរគ្នាឃើញពាក្យថា SnapKyu បាទជាឈ្មោះរបស់កម្មវិធីមួយហ្នឹងហើយខាងស្ដាំដៃគឺមាន icon ចំនួន3បាទតើតើជាមួយនឹងរូបភាពទី1 icon ទី1ហើយបានឃើញគឺជា calendar បាទរូប calendar អញ្ចឹងគាត់ចុចលើ calendar ហ្នឹងមកអ្នកនរគ្នាឃើញពាក្យថា schedule no schedule post អញ្ចឹងកន្លែងនេះគឺជាកន្លែងដែលអ្នកទាំងអស់គ្នាអាចដាក់ឲ្យមានន័យថាបង្ហោះដោយកំណត់ថ្ងៃកំណត់ពេលកំណត់ពេលវេលាហ្នឹងឲ្យ SnapKyu គាត់អ្នកបង្ហោះឲ្យអញ្ចឹងគាត់ឲ្យយើងឆ្លាញ់ថ្ងៃណាម៉ោងណាទៅឲ្យ SnapKyu ចាត់ការទៅអូខេចូលមកដល់ប៊ូតុងទី2គឺ search ស្វែងរកមិត្តភ័ក្តិអញ្ចឹងឧទាហរណ៍ខ្ញុំ search តារាបាទអញ្ចឹងតារាលោតមកច្រើនមែនតើបាទអញ្ចឹងអត់ដឹងថាតារាមួយណាជាមិត្តភ័ក្តិរបស់ខ្ញុំទេព្រោះធម្មតាឧទាហរណ៍តារាមិត្តភ័ក្តិខ្ញុំគាត់អាចផ្លាស់បដូររូបអីចឹងដាក់រូបកូនរូបអីចឹងទៅឬក៏បងប្អូនគាត់ខ្ញុំមិនដែរស្គាល់អីចឹងទៅខ្ញុំពិបាកក្នុងការរកអញ្ចឹងចំណុចពិសេសរបស់ SnapKyu គឺទីទៀតខ្ញុំនឹងបង្ហាញអ្នកនរគ្នាគឺក្នុងការស្វែងរកមិត្តភ័ក្តិឲ្យចំតែម្ដងបាទមានភាពងាយស្រួលខ្លាំងមែនតើអត់មានឲ្យខុសមួយបាទអញ្ចឹងយើងចូលមកដល់ប៊ូតុងមួយទៀតបាទប៊ូតុងទី3បាទអញ្ចឹងគេដាក់ថា direct message អញ្ចឹង direct message គឺជាប៊ូតុងមួយដែលឲ្យអ្នកនរគ្នាផ្ញើមានថា private message បាទយើងឆាតជាសម្ងាត់ឬក៏មួយទៀតអ្នកនរគ្នាអាចបង្កើតជាក្រុមបាទ family ឧទាហរណ៍ខ្ញុំនៅខាងនេះខ្ញុំមាន family គ្រប់ជាក្រុមបាទ family អញ្ចឹងខ្ញុំចូលទៅក្នុង family ខ្ញុំអាចទៅ say hi hello អីចឹងទៅដូច messenger អញ្ចឹងអូខេឥឡូវយើងចូលមកដល់ផ្នែកមួយទៀតនៃកម្មវិធី SnapKyu នៅខាងក្រោមនេះគឺអ្វីដែលយើងឃើញមុនគេគឺ share QR ចឹងពេលអ្នកនរគ្នាចុច share QR មកវា load ចេញ QR code ជាមួយនឹងរូបភាពរបស់អ្នកនរគ្នាហ្នឹងអញ្ចឹងអ្នកនរគ្នាអាចធ្វើការចែករំលែកដើម្បីចែករំលែកគឺយើងចុចប៊ូតុង share បាទអញ្ចឹងយើងអាច share ទៅកាន់អ្នកណាគេក៏បានដែរសេចចិត្តជាប់ជាមួយនឹងប៊ូតុង share QR ហ្នឹងអ្នកនរគ្នាឃើញតែមួយជួរនេះហ្នឹងអីគេអាហ្នឹងគឺជា highlight user អ្នកដែលគាត់ប្រើប្រាស់ SnapKyu ដូចអ្នកនរគ្នាដែរអញ្ចឹងគេមាន highlight អញ្ចឹងបាទអញ្ចឹងអ្នកនរគ្នាមើលទៅឧទាហរណ៍ឧត្តមប្រាក់អញ្ចឹងទៅឧទាហរណ៍អញ្ចឹងអ្នកនរគ្នាចុចលើរូបគាត់ហ្នឹងទៅគឺចូលមកដល់គេហៅថាទំព័ររបស់គាត់ហ្នឹងហើយអញ្ចឹងអ្នកនរគ្នាអាចមើលដឹងថាព័ត៌មានខ្លះចំនួនឧទាហរណ៍ថារូបថតរបស់គាត់យើងចុចលើរូបថតហ្នឹងទៅយើងឃើញរូបគាត់អញ្ចឹងហើយ cover បាទគាត់អត់ទាន់មាន cover ទេអញ្ចឹង cover របស់គាត់គឺនៅចេះតែឡើយអញ្ចឹងអ្នកនរគ្នាអាចមើលព័ត៌មានមួយចំនួនទៀតទៅត្រង់ចំណង follower ហើយ following អញ្ចឹង follower របស់គាត់គឺមានម្នាក់ following អត់ទាន់មានទេគាត់អត់ទាន់ follow ណាគេទេហើយ post តាំងពីគាត់លេងរហូតមកដល់ឥឡូវគាត់មាន post មួយបាទដូចតែបង្ហាញនៅកន្លែងនេះ6នាក់មិត្តភ័ក្តិរបស់គាត់មាន6នាក់ប៊ូតុងមួយទៀតគឺយើងអាច add friend មួយគាត់បាទយើងចុច add friend ទៅឬក៏ខ្ញុំអាចចុច follow បាទចុច follow អញ្ចឹងទៅអ្នកនរឃើញពាក្យ following ហើយឬក៏មួយទៀតនៅកន្លែងនេះផងដែរអ្នកនរអាចចុចប៊ូតុងមួយនេះគឺ direct message បាទយើងអាចផ្ញើសារទៅកាន់គាត់តែ2នាក់អូខ
okay ចឹងយើង say hello អីចឹងទៅអូខេឥឡូវយើងចូលមកដល់ចំណុចមួយទៀតផ្នែកមួយទៀតគឺនៅខាងក្រោមហ្នឹងអ្នកនរគ្នាឃើញហើយប៊ូតុងទី1បាទឬក៏រូបទី1 icon ទី1គឺជារូបរបស់ខ្ញុំអញ្ចឹងគ្រាន់តែខ្ញុំចុចលើរូបមួយហ្នឹងមកបាទគឺវា load ចូលទៅដល់ទំព័រ account របស់ខ្ញុំហ្នឹងឯងអូខេឥឡូវយើងចូលមកដល់ប៊ូតុងមួយទៀតគឺប៊ូតុងទី2ជាប់ហ្នឹងបាទហើយចុចមកបាទនេះគឺជាប៊ូតុងមួយដែលខ្ញុំប្រាប់អ្នកនរគ្នាថាយើងនឹងនិយាយបន្តិចទៀតបាទនេះគឺជាកន្លែងហ្នឹងឯងគឺកន្លែងដែលយើង add friend ដោយប្រើប្រាស់ QR code អញ្ចឹងមិញខ្ញុំបានបង្ហាញអ្នកនរគ្នាហើយរបៀបទាញយក QR code ខ្លួនឯងដើម្បីផ្ញើទៅកាន់មិត្តភ័ក្តិឧទាហរណ៍មិត្តភ័ក្តិរបស់អ្នកនរគ្នាធ្វើដូចគ្នាក៏ផ្ញើឲ្យអ្នកនរគ្នាអញ្ចឹងអ្នកនរគ្នាមានជំរើសក្នុងការ add friend មួយគាត់ដោយប្រើប្រាស់ QR code ជាជំរើសទី1 QR code on photos app ជាងពេលដែលយើងចុចមកវា photo app ហ្នឹងមានន័យថាអ្នកនរគ្នាបាន save រូបដែលគាត់ផ្ញើមកហ្នឹងយើង save ចូលទៅក្នុងទូរស័ព្ទអញ្ចឹងយើង add ពីក្នុងរូបថតក្នុង album photo របស់យើងមកបាទអញ្ចឹងវា add ពីហ្នឹងមកវិញឬក៏ជំរើសទី2អ្នកទាំងអស់គ្នាអាចប្រើប្រាស់កាមេរ៉ានៅក្នុង SnapKyu នឹងតែម្ដងអញ្ចឹងយើងចុចទី2មកបាទដូចតែអ្នកនរគ្នាបានឃើញអញ្ចឹងគឺ load កាមេរ៉ាមកអញ្ចឹងអ្នកនរគ្នាអាចscan code ឧទាហរណ៍អ្នកនរគ្នាបាន save code ហ្នឹងនៅលើទូរស័ព្ទដៃឬក៏ Messenger អីមួយទៅទូរស័ព្ទដៃមួយទៀតអីចឹងទៅយើងយកទូរស័ព្ទដៃមួយទៀតមកហើយយើងដាក់ scan ចេះមកប៊ូតុងបន្ទាប់គឺជាប៊ូតុង notifications អញ្ចឹងអ្នកនរគ្នាអាច check ដឹងថានៅក្នុង notification អ្នកនរគ្នាឃើញ activities ហើយនិង friend request ខាងលើនេះ friend request អញ្ចឹង friend request អត់ទាន់មានអ្នកគេ request មកខ្ញុំទេប៉ុន្តែនៅកន្លែង friend request នឹងផងដែរអ្នកនរគ្នាអាច add friend បានចូលមកដល់ activity វិញគឺជាកន្លែងមួយដែលយើងនឹងឃើញថាអ្នកណាគេខ្លះបាន like post របស់យើងអ្នកណាគេខ្លះបាន comment អីចឹងទៅតោះប៊ូតុងជាប់ហ្នឹងគឺជាប៊ូតុងមួយដែលគេដាក់ថា new post បាទអញ្ចឹងសម្រាប់ new post គ្រាន់តែចុចមកគឺវា load ចូលទៅក្នុង photo របស់យើងគឺដើម្បីឲ្យអ្នកទាំងអស់គ្នាបង្ហោះរូបពីហ្នឹងហ្មងអូខេឥឡូវយើងចូលមកដល់ផ្នែកមួយទៀតនៃកម្មវិធី SnapKyu នៅខាងក្រោមហ្នឹងផ្នែកនេះគឺជាផ្នែកពាណិជ្ជកម្មអញ្ចឹងអ្នកនរគ្នាអាចផ្សាយពាណិជ្ជកម្មនៅលើផលិតផលរបស់អ្នកនរគ្នាឬក៏ផ្សាយពាណិជ្ជកម្មទៅជាមួយនឹងសេវាកម្មដែលអ្នកទាំងអស់គ្នាមានដែលចង់ផ្ដល់ឲ្យទៅអតិថិជនអូខេអញ្ចឹងឥឡូវយើងចូលមកដល់ចំណុចចុងក្រោយទៅជាមួយនឹង feature ចុងក្រោយគឺរូបផ្ទះនេះបាទរូបផ្ទះតោះឥឡូវយើងទៅមើលទាំងអស់គ្នាឥឡូវខ្ញុំចុចរូបផ្ទះហ្នឹងអញ្ចឹងទៅពេលដែលខ្ញុំចុច home ទៅចុចរូបផ្ទះហ្នឹងទៅគឺ load មាន2 4 6 7 feature ទៀត7 icon ទៀតអូខេឥឡូវយើងទៅមើល icon ទី1អញ្ចឹងនៅពេលដែលយើងចុច icon ទី1វាស្មើនឹង refresh តោះឥឡូវយើងមកមើលប៊ូតុងទី2បន្ទាប់ពីយើងចុច home មកប៊ូតុងទី2គឺ search for people អញ្ចឹងកន្លែងហ្នឹងកន្លែងស្វែងរកមិត្តភ័ក្តិគឺដូចប៊ូតុងទី2នៅខាងលើដែលខ្ញុំបាននិយាយពីមុនហ្នឹងអញ្ចឹងមកប៊ូតុងទី3គឺ direct message បាទអាហ្នឹងដូចប៊ូតុងទី3ដែលខ្ញុំបាននិយាយពីខាងដើមអញ្ចឹងគឺយើងផ្ញើសារទៅកាន់នរណាម្នាក់ចូលមកដល់ប៊ូតុងទី4គឺប៊ូតុងដែលយើងអាចបង្ហោះរូបភាពបាទស្មើនឹងបើនិយាយទៅដូច new post អញ្ចឹងបាទយើងអាចចុចបង្ហោះពីហ្នឹងមកបានបាទចុច home ម្ដងទៀតគឺមានរូបកណ្ដឹងអញ្ចឹងរូបកណ្ដឹងនេះគឺដូចនឹង notification មកអញ្ចឹងប៊ូតុងខាងក្រោមហ្នឹងគឺប៊ូតុងរូបមនុស្សអញ្ចឹងរូបមនុស្សគឺ profile ខ្លួនឯងតប៊ូតុងបន្ទាប់គឺប៊ូតុងចុងក្រោយគឺតកតងជាមួយនឹង setting អញ្ចឹងនៅពេលដែលចុច setting អ្នកនរឃើញ my profile អញ្ចឹងវាចូលទៅកន្លែង profile របស់ខ្ញុំមិញហ្នឹងបាទចូលទៅកន្លែងហ្នឹងវិញដែរមាន save មាន request send អញ្ចឹងខ្ញុំបាន send ទៅណាគេខ្លះហើយគេអត់ទាន់ accept បាទគឺវា load នៅក្នុងនេះហើយ people nearby អ្នកដែលប្រើប្រាស់ SnapKyu ហើយនៅជិតខ្ញុំហ្នឹងបាទតំបន់ជិតខ្ញុំហ្នឹងណាគេខ្លះ posting options អ្នកនរគ្នាអាចសេរីបានលក្ខណៈថាឲ្យតែពេលផុសគឺដឹងតែវា automatic បិទ comment បើមិនជាអ្នកនរគ្នារើសបិទ comment អីចឹងទៅ auto accept friend by QR code បាទអញ្ចឹងអ្នកនរគ្នាអាច turn it off ឬក៏ turn it on គឺមានន័យថាអ្នកនរគ្នាអនុញ្ញាតឲ្យគេ add friend មកអ្នកនរគ្នាប្រើប្រាស់ QR code បាន blocking យើង check មើលអ្នកណាគេខ្លះដែលយើង block បាទយើងអត់ចូលចិត្តគាត់ឬក៏យើងច្រឡំដៃ block អីចឹងទៅយើងចូលមកកន្លែងនេះយើងដើម្បី unblock វិញបាទហើយបន្តមកទៀតគឺ language អ្នកនរគ្នាអាចរើសជាភាសាអង់គ្លេសឬក៏ជាភាសាខ្មែរបាទអញ្ចឹងមានពីរជម្រើស term and condition គឺបាទតកតងជាមួយនឹងព័ត៌មានផ្សេងដែលអ្នកនរគ្នា
អាចអាននិងស្វែងយល់បន្ថែមទាក់ទងជាមួយនឹង SnapKyu ហើយ give us feedback បើសិនជាអ្នកនរចូលចិត្ត SnapKyu ឬក៏មានកន្លែងណាដែលអ្នកនរគិតថាគួរតែកែតម្រូវអ្នកនរអាចបាទផ្ញើ feedback ទៅកាន់គាត់ delete account ពេលអ្នកនរគិតថាឡើងចង់ប្រើទៅđấyអាច delete បានបាទចុងក្រោយគេ log out អ្នកនរអាច log out បានឬហើយ log in មកវិញបានអញ្ចឹងសម្រាប់ log out ហើយនិង log in អ្នកទាំងអស់គ្នាអាចទៅមើលវីដេអូទី1របស់ខ្ញុំបានគឺខ្ញុំបាននិយាយច្បាស់ទាក់ទងជាមួយនឹង log in និង log out អូខេអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្ណឹងហើយខ្ញុំសង្ឃឹមថាខ្ញុំនឹងជួបអ្នកទាំងអស់គ្នានៅវីដេអូក្រោយៗទៀតបាទសូមអរគុណ